សុំរបស់ពីរទៀតតិចម្លេះដើម្បីចង់ដឹងមើលលំនឹងសំឡេងហ្នឹងអឺនឹងដង្ហើមហ្នឹងបានប៉ុណ្ណាលោកកូនបានតាធៀបទីរុងមកថាពីញុំកំកាយបៃបោតណងតណងបាញ់ដោយហັນថានៅនៅភ័យភ័យអញ្ចឹងសិភីឯងកំភ័យកាលណាតែភ័យចាប្រើទាំងហើមអត់បានល្អទេអារម្មណ៍ហ្នឹងក៏មិនសូវជាល្អដែរហើយក៏មិនមានសូវមានមនោសញ្ចេតនានៅក្នុងអត្ថន័យនៃបទហ្នឹងដែរដោយសារអីយើងភ័យផងយើងអីផងហើយផ្ទៀងមើលពាក្យពេចន៍អក្សរាវិរុទ្ធផងទៅក៏មិនសូវជាដាក់មនោសញ្ចេតនាទៅក្នុងអត្ថន័យហ្នឹងទេអញ្ចឹងណាសិភីចាតែទៅអញ្ចឹងទៅវាកំភៃដល់គាត់ថាយើងវាពេលហ្នឹងនេះក៏នេះដែរកំភៃអារម្មណ៍យើងតាំងសតិមកយូរយូរភ័យលែងភ័យហើយសមហើយអញ្ចឹងយូរយូរទៅសមលែងភ័យហើយសិភីហើយបើដឹងថាទីមួយយើងត្រូវមានសតិចាហើយនឹងមានសតិថាយ៉ាងម៉េចសំលេងសិភីកូនអត់ទាន់ចេញសំលេងខ្មោចល្អទេនៅស្ទើភ័យស្ទើអត់មិនទាន់មានភាពជឿជាក់នៅក្នុងខ្លួនឯងទេអញ្ចឹងណាខ្លាចតែយើងតឹងទៅសោតអត់កើតដោយសារតែយើងអត់ទាន់មានការស្វាហាប់និងជឿជាក់ក្នុងខ្លួនឯងហើយអញ្ចឹងកូនយករឿងធូងតិចមកអាកន្លែងដែលឡើងគុណម៉ែតាំងតែក៏ចាប់ផ្ដើមត្រាំពពួងផាមនឹងអត់ប្រើសំលេងខ្មោចទេណាគេត្រាំលំបាក់ដេកដាដូចរកតាមអត់ស្រាក់ទុំទុំរងកូនចាំងចេញពីផ្ទៃនឹងអ្នកគ្រូមានយកសំឡេងខ្មោចណានេះអត់ទេគ្នាអត់មានបានយកសំឡេងខ្មោចទេកូនយករឿងធូរអញ្ចឹងមកអូខេតែម្ដងស្រេចដល់ហើយអញ្ចឹងណាព្រាកចាចាអត់អីអូខេអូខេហើយបត់ត្រូវហើយគាត់ថាមិញនឹងចាប់មិនតាន់មានភាពជឿជាក់ក្នុងខ្លួនឯងបន្តិចទេព្រះចាកូនជ័យកូនជ័យខាងក្រៅសុំថាត្រូវប
ក៏ធំបានស្រាប់តែជួបអ្នកគ្រូហើយនឹងបងប្អូនញ័រទាំងដៃទាំងអីនឹងបោះលីងនេះអ្នកគ្រូបើយើងស្គាល់ប្រោអត់អីអស់មើលនៅក្នុងក្រុមនោះអ្នកណាខ្លះអត់ភ័យបងប្អូនទាំងអស់គ្នាតោះឆ្លើយអត់ភ័យក្នុងក្រុមបាត់នេះក៏អត់ភ័យទេគ្រូក៏អត់ភ័យទេភ័យទេអ្នកណាអត់ភ័យលើកដៃមួយតោះឲ្យ7លានបន្ទុបន្ថែមថ្ងៃនេះថ្ងៃនេះអាវ៉ាអ្នកអវត្តមានប្រមាណអ្នកទេនេះច្រើននៅតែប្រមាណអ្នកនេះ10អ្នកជាងហ៎អាបិទមូតទាំងអស់គ្នាសាកងសំឡេងខ្លាំងតោះចាតោះជើញសាក់ពីរលបាក់ដើម្បីឲ្យដឹងតោះគាត់បើជើងមិញចាគាត់បើជើងមិញឃើញតែពេលអនភ័យដល់ដាក់អារម្មណ៍ក្នុងមនោសញ្ចេតនាចូលទៅក្នុងអត្ថន័យអញ្ចឹងទៅគឺមានការស្មូតទៅលងលោចពីរោះណាសិភេកណាចា 85% ហើយចា 8 លានកន្លះចាអញ្ចឹងកុំភ្លេចដល់ពេលដែលយើងសូត្រម្ដងម្ដងចាចាប៉ណ្ណឹងចាស់កូនតាស់វនីតាខ្ញុំករណាសូមប្រាប់ស្វាយរង្គងអង្គម្ចាស់គ្រប់ព្រះអង្គកូនសូមគោរពជំរាបសួរអ្នកគ្រូកូនសូមគោរពអ្នកគ្រូសូមគោរពបងប្អូននៅក្នុងគ្រប់ទាំងអស់គ្នាចាសូមគោរពអរគុណតាតាគោចាំដែរដែលដូចរ
មិនដឹងយ៉ាងណាចិត្តមកໄមនឹងផ្ទៃកូនបានកើតជាទីរងម៉ែថាញីញងសំតៃយ៉ាអីបំក្នុងក្នុងโอเคอายวันนี้จ้าโอเคให้ 90% ให้นะวันนี้จ้าบาง9เลียนปันตุให้ขอบคุณนะขอบคุณจำพ้อตนะโปรให้จำพ้อเตอจ้าครูจ้าจ้าអត់អីទេអត់មានអីត្រូវការប្រើអីច្រើនទេណាខ្លួនមិនចេះដាក់អញ្ចឹងចាំចាចាបើដាក់ថាមិនខ្លាំងកូនអត់អើចាំចាប់ទៅចាំចាប់ទៅចាំយើងនិយាយក្នុងក្រុមដែរចាំគ្រូប្រាប់ខ្លួនចាចាអ្នកក្រុមតោះសុភាពចាសុភាពសុខ្លាមិនបាត់មូតបងលេណាបាត់មូតកូនលេណាបាត់មូតអូននេះមកពីផ្ទះវិញលមោះស្បែកដល់នេះនឹងកើតអីនេះបងអូននេះលមោះស្បែកពេញខ្លួនកណាស្វែងគុំដៃជើងលមោះអ្នកគ្រូអំបងបងអូនចាអរគុណចាគុណម៉ែតាំងតែគាត់ចាំបដូរអ្នកគ្រូខ្ញុំសុំទោសខ្ញុំចាប់សលេងខុសតាំងពេកអ្នកគ្រូសុំទោសដល់ទៀត
ឹងណាសាថ្មីតឹងណាសាថ្មីតឹងណាចាតឹងណាសម្រួលអារម្មណ៍ចាសម្រួលអារម្មណ៍តិចមកគុណម៉ែតាំងតែក៏ចាំដឹងតឹងតដែរនឹងតឹងតដែរគាត់ទៅចាប់ក្បាលមកដឹងថាតឹងហើយចាអ្នកគ្រូខ្ញុំចង់រៀនស្មូតដែរអើចាំឆាតចូលពេកមកចាគុណម៉ែតាំងតែក៏តោះគុណម៉ែតាំងតែតោះគុណម៉ែតាំងតែក៏ចាំដឹងត្រំពពុំទៅមកកណ្ដាលចាប់តឹងពេកហ្នឹងណាចាប់ឲ្យធូរតិចមកគាត់ដឹងចេញក្បាលដំបូងក៏ដឹងថាតឹងដែរចាតែតុងតោគុណម៉ែតាំងតែក៏ចាំតសូតាមកគុណម៉ែតាំងតែក៏ចាប់ផ្ដើមត្រំពពុំថោត្រំលំបាក់ចាំឆាតយកពេកមកចាស់បងប្អូនតាមអត់ស្រាក់តោះមកដល់ស្មូនអ្នកបបផ្នែកចឹងរួចខ្ញុំមើលបងប្អូនទំមិនអត់សូវឃើញចាអុយលំអស់ដឹងមកពីមកប្រទេសវិញមូលទឹកស្រែដល់នេះលំអស់ពេញខ្លួនពេលឆ្លងទន្លេម៉ែឈើខ្លាំងចិត្តតាំងកាយប្រឹងប្រោមដោយភ័យมันดังอย่างนั้นจัดมอไม่นักภัยแกร่งก่อนก่อนสำคัญลุงก่อนบ้านกาเจียเตี๋ยร่วงมาทอดงี้หยุ่งសំកាយបីបំថ្នាក់ថ្នមដោយពេញហិតថាមេតាប្រែជាជាទឹកដំកាលកូននៅតូចមិនតាន់ដឹងក្តីអូយស្អាតនេះបងប្អូនចុកចំនៃបំបើដោះផងងូទឹកដំលីងកំអាច្រើនដងលើកឡើងប្រកដងលសម្រាពេលគេញញ៉ាំងម្ដាយនៅចិត្តអាត្មា
មិនហ៊ានទៅណាឃ្លាតឆ្ងាយបងអើយកំងំនៅស្ងៀមមើលយកពេលចាំមកទីនោះបាទធ្វើការមៀតដាខ្លាចញ៉ាំពីស្អីសមុទ្រទឹកតកូនយកមកអើយកាលកូនត្រហោយំមកសុំទឹកអាមកតោះតោះហើយមិនបានយកស្រងមកទុំមកធ្នងអូត្រកង3នេះពេញចាស់ហ៎បងប្អូនគ្រូលីពេញចាស់ហ៎រីអៀងបំពេកូនដោហើយមេត្រីដោហើយចិត្តមេត្រីដែលហេតុលោកសុភាពកូនព្យាយាមស្ដាប់អក្សរាចាខ្ញុំមិញប្រឹងប្រែងខុសកន្លែងហ្នឹងញ៉ាសំទោសអ្នកគ្រូខ្ញុំដឹងចាខុសចាកន្លែងណាខុស3កន្លែងហ្នឹងមិញណាកូនព្យាយាមស្ដាប់អក្សរារត់តិចតើចាអូចាចាខុស3កន្លែងចាដល់តែពេលរឿងខុសយើងលើកបាក់អត់ជួនរបស់របស់គេទេអញ្ចឹងណាកូនចាតែគូសមហើយបានឡើង 80% ហើយគូសមចាចាចា៎អត់អីទេគូសមមកគាត់ថាកុំអោយភ័យហើយសូត្រដាក់មនោសញ្ចេតនាហើយព្យាយាមផ្ទៀងនៅអត្ថអក្សរវិរុទ្ធបន្តិចណាដើម្បីកុំអោយយើងភាំងភ័ន្តច្រឡំទៅយើងអត់សូវផ្ដោតទៅលើបទទេអញ្ចឹងណាចា៎អ្នកគ្រូអូខេប៉ុណ្ណឹងចុះគាត់អរគុណអ្នកគ្រូអឺកុំស្រីណៃសូត្របានណាឈប់ឈប់ឈប់អត់មានចូលលីណាសូត្របានទេលីណាចាសូមជម្រាបសួរអ្នកគ្រូអរគុណចាមើលសិនពួកអីរវល់ពេលអ្នកគ្រូប៉ុន្មានថ្ងៃឡើយបងក៏ឈឺទៅពេលរហូតហ៎តាប្រាប់ស្វែងគុំលោកចាស់ហើយនឹងសូមគ្រប់ជម្រាបសួរអ្នកគ្រូសូមគ្រប់ជម្រាបសួរម៉ែដនគ្រប់ជម្រាបសួរបងប្អូនទាំងអស់ជាទីគោរពជាទីស្រឡាញ់ចាសូមអធិស្ឋានផងអ្នកគ្រូអត់សូវចេះទេព្រោះអត់សូវបានមើលគុណម៉ែតាំងតែក៏ចាប់ផ្ដើមត្រមពពួងខើមត្រមលំបាំងតិតាដោយរោគតាមអិនស្រាំងតំរំកូនចាំចេញពីផ្ទៃពេលឆ្លងទន្លេម៉ែឈឺខ្លាំងខោបត់ឲ្យលីណាខោបត់ឲ្យពេលឆ្លងទន្លេម៉ែឈឺខ្លាំងឈឺខ្លាំងចិត្តតាំងកាយប្រងព្រមដោយភ័យ
ីរួងម៉ែថាញីញុំសំកាយាបីបំថ្នមពេញហាន់ថាមេតាប្រៃឈីមជីទឹកដងតានៅពីតូចមិនតាន់ដឹងក្តីបាញ់ចំចំនៃបំបៅដងផងចានៅលវើបន្តិចលីណាលើកដាក់ឲ្យវែងជាងបន្តិចមកឲ្យមានកម្លាំងធម្មពលចេញពីក្នុងបន្តិចមកវារឿងនៅខ្សោយឲ្យខ្លីខ្លីចឹងលីណាទេស្ដាប់ទៅបានស្ដាប់ទៅគ្រូចាចាអត់សូវមានពេលស្ដាប់លវើការងារទៅបាន 50% ទេណាលីណាចាចាអត់អីអ្នកគ្រូមិនបានទៅយកទេឲ្យតាតស៊ូតទៀតចាចាចាតោះសេអូនណេះចាវាសួរអ្នកគ្រូចាចាងានអ្នកគ្រូឡាយស្មូតរបត់កូនតោះចាវាសួរអ្នកគ្រូបងបងអ៊ំអីថ្លែងគុំព្រះអង្គគ្រប់អង្គអ្នកគ្រូខោទៅជួយប្រាប់កូនម៉ែតាំងតែងគាត់ចាប់ផ្ដើមត្រមពពួងភើមត្រមលំបាក់ដេកដើរដូចរកតាមអត់ស្រាំងទំរំកូនចាក់ចេញពីផ្ទៃពីឆ្លងតន្លេម៉ែឈឺខ្លាំងចិត្តតាំងកាយប្រឹងព្រមដោយភ័យមិនដឹងយ៉ាងណាចិត្តមោមីនឹកភ័យក្រែងកូនសូនសង្ខាលុងកូនចាប់លោកកូនបានកាត់ជាទីរួងម៉ែថាញីញុំសពកាយាបីបងថ្នាំងថ្នំពេញហាត់ថាម៉ែជាញុំយូរហើយតែតម្រមបានចូលម៉ែតាប្រែជាមជាទឹកដងអ្នកគ្រូសុំប៉ុណ្ណឹងអ្នកគ្រូខុសត្រូវអ្នកគ្រូទំបានប្រហែល 50% ទេសិអូនសំលេងបានធំមានពីធម្មជាតិមកហើយចាតែគាត់ថា
នៅភ័យស្ទាក់ស្ទើរនៅមិនទាន់មានការជឿជាក់លើខ្លួនឯងចាអ្នកគ្រូឲ្យតែចូលនឹងក្តៅទៅទៀតគ្រប់គ្នាអញ្ចឹងឯងយូរយូរទៅស្មអាចារ្យយើងរៀនបានយូរចឹងទៅលែងអីហើយអញ្ចឹងណាហើយចេះតែបដិសាផ្ដាសាយអ្នកគ្រូឆ្លងទៅឆ្លងមកដល់ពេលចឹងអត់បាននៅរៀនខែនេះប្រយ័ត្នប្រយែងសុខភាពតិចពួកអីត្រូវភ្លៀងស៊ីណាមកលេងអ្នកគ្រូអ្នកគ្រូនៅម្នាក់ឯងគត់អត់អីណាចាសិអូនចាសិអូនបានទៅបាន 50% ទេប្រឹងប្រែងព្យាយាមបន្តទៀតចាចាអ្នកគ្រូអរគុណច្រើនអ្នកគ្រូខ្ញុំនឹងខិតខំចាអ្នកគ្រូចាចាតោះខាងខាងបងលីអរភ្លៀងអរទៅបានចូលតោះឥឡូវស៊ីធីតាតោះខាងអានអស់គ្នាអានអ្នកគ្រូឡាយស្មូតមួយបត់ណាចាសូមគោរពជំរាបសួរអ្នកគ្រូហើយនឹងគោរពបងប្អូនក្នុងក្រុមជាទីគោរពកូនម៉ែតាំងតៃកូចាំបដាត្រំបបងផងត្រំលំបកុំកណាអូពេលណាបានទៅជួបព្រះអង្គគ្រូទេឯងកុំព្រះអង្គណាឯងកុំសុខសប្បាយអត់ទេម្ចាស់ឡងតន្លើយម៉ៃឈឺបានជួបព្រះអង្គម្ដងទៅភ្នំត្បែងម៉ៃឈឺខ្លាំងសូមអង្គទៀតណាគ្រូអេសាបងពុកពុកពុកពេកកុំម៉ៃតាំងតែសំឡេងប្រោះសំឡេងសុភីចេញមកគឺសុភីហ្មងសំឡេងណាចាចេញមកសំឡេងហ្នឹងគឺមានមនោសញ្ចេតនាពីខាងក្នុងមកឲ្យតែច្បាស់នៅអក្សរវិរុទ្ធហើយលើកដាក់ឲ្យបានត្រូវតង់ត្រូវណោទៅគឺ
ប្រុសណាលងលោយសលេងសុភីចេញពីខាងក្នុងមកចា65%ហើយចា 70% ហើយចាអរគុណអ្នកគ្រូចឹងអឺប៉ុណ្ណឹងទាំងអស់គ្នាណាចាអ្នកគ្រូឡាយស្មូតមួយបាត់ណាចាជំរាបលាអ្នកគ្រូជូនពរសុខសប្បាយទាំងអស់គ្នាមកប្រទេសហើយបងប្អូនចាមកពីស្រុកអោយទៅផាយទៅទឹកភ្លៀងឬក៏ទៅទឹកស្រែដល់រឿងលំមពេញកាយជើងលំមពេញខ្លួននេះអេះរហូតអឺតាស់នឹកឃើញបត់ណានឹកឃើញភ្លៀងធ្លាក់ភ្លៀងទាំងយប់ភ្លៀងទាំងថ្ងៃភ្លៀងរហូតហើយនៅមុខផ្ទះនេះមានស្រែទៀតឬសូខ្អាប់ក្អោមយោមសំណោះស្គាល់ញោមស្រីយូរហើយតែអត់ដែលស្គាល់ស្រុកកំណើតសោះអើកណាបងប្អូនព្រះអង្គកណាមានស្រុកកំណើតនៅស្រុកកំពង់ឡែងខេត្តកំពង់ឆ្នាំងតាស្រុកកំណើតកណានៅនឹងតាព្រះអង្គកណានៅខាងកងរៃស្រីចិត្តស្មោះព្រះអង្គកណាហើយជាងទៅក៏សូត្របត់ឥឡូវសូត្របត់មេម៉ាយុំយុបបន្តិចបងប្អូនភ្លៀងនោះភ្លៀងពីចាក់ដើមឆ្នាំប៉ិននេះយើងផុតពីសាហើយពិសាអង្អែយភ្លៀងធ្លាក់អង្អែយស្រណងខ្មោចអ្នកភ្ញាក់ឡើងស្រាយំកោឆ្លងឆ្លើយគ្នាឮសររងំអូនកើតណែយំនឹកខ្មោចអ្នករំពឹងអើយតែប្តីអើយមួយណាចង់ស្អាតក៏កបងអូនចង់ធ្វើទឹកភ្លៀងដែរមកប្រទេសហ្នឹងចង់លំមពេញខ្លួនហើយថែមទាំងចង់ឈឺក៏កទៅទៀតរំពឹងអើយតែប្តីអើយ
ជាអង្គប្តីស្លាប់ចោលទៅប្រថ្លៃវលអង្គកំព្រាយពីអ្នកអង្គតែកូននឹងមិនដៃរំពឹងកំព្រាយសង្សូនអើយតែកូននឹងមិនដៃអាត្រៀតណេយប់ជ្រៅស្លាប់ចោលទៅខ្លួននៅមេម៉ាយកំពុងអើយសប្បាយអើយស្ដាយខ្លួននៅក្មេងមេម៉ាយអើយយំយប់ម៉ែអើយយំសោកងារីប្រាប់យំយប់អើយអំបីស្ដាយសោកសងរេងអាល័យខ្មោចប្ដីទឹកភ្នែកងើយប្អូនស្រីអើយនឹកឡើង
ងសូមអនុមោទនាសំលេងត្រូវទឹកភ្លៀងចឹងគ្រឿងផ្ដាសាយហើយរងិចមិនញ៉ាំបុកលហុងទៀតទៅចង់ឈឺកអ្នកគ្រូស្មូតលើកត្រៃជូនអបហជារីអាទិត្យហ្នឹងស្មូតបាត់ហ្នឹងពួកគាត់អត់ទាន់ចេះអញ្ចឹងបានថាបងប្អូនទាំងអស់គ្នាមិនដឹងថាពួកយើងចាមនុស្សយើងទាំងអស់គ្នានេះមិនដឹងថាបានជួបគ្នាប្រមាណរយៈពេលប្រមាណទៅមុខទេហើយក៏ប្រះប្រត់បាយគ្នាទៅប្រត់ថ្ងៃថ្ងៃនេះមិនដឹងថ្ងៃស្អែកមិនដឹងខែក្រោយឆ្នាំក្រោយក៏មិនដឹងឃើញទេអាយុជីវិតសង្ខាររបស់មនុស្សយើងមិនទៀងទាត់ទេអញ្ចឹងបានថាអ្នកដែលនៅរស់គួរតែមេត្តាគ្នារៀនធ្វើល្អនឹងគ្នាទៅវិញទៅមកចារៀនធ្វើល្អសាងល្អគិតល្អនិយាយល្អសាងមិត្តភាពជាងសាងសត្រូវចាយើងមិនអាយរស់នៅជាមួយគ្នារហូតដល់មើលមុខគ្នារហូតទេបន្តិចទៅគឺស្លាប់ចោលគ្នាហើយអញ្ចឹងអ្វីដែលបន្សល់ទុកនៅគឺអំពើល្អទាំងអស់គ្នាចាអញ្ចឹងប៉ណ្ណឹងចាស់បងប្អូននេះអេះរហូតនេះអេះអេះរហូតនឹងស្អីនេះប្រហែលជាអតីតក្រោយនឹងខ្ញុំបរិញ្ញពួកគាត់បត់លើកត្រៃជីវោជូនអស់លោកអ្នកដែលមានគុណណាចាលើសមុទ្របងរិញ្ញពួកគាត់បានគុណមេដាបេដាបានច្រើនដែរហើយចាហើយពួកគាត់ក៏មានភាពក្លាហានផុសចេញជាឃ្លីបវីដេអូខ្លះៗហើយដែរចា